ពន្លឺនៃការស្ដារវិស័យសេវាកម្មនិងទេសចរចេញមកហើយកុំភ្លេចការបង្ការកាលពីថ្ងៃម្សិលមិញទី26ខែតុលាឆ្នាំ2021ក្រសួងទេសចរបានប្រកាសអំពីការបើកដំណើរការនៅសេវាកម្មទេសចរសម្រាប់អ្នកទេសចរបរទេសគ្រប់រូបដែលចូលមកកម្ពុជាប៉ុន្តែពួកគេត្រូវតែចាក់វ៉ាក់សាំងពេញលេញដើម្បីធ្វើដំណើរទៅកាន់ទីតាំងចំនួន3កន្លែងក្រសួងទេសចរបានអាងថាចាប់ពីថ្ងៃទី30ខែវិច្ឆិកាទៅទីតាំងទាំង3កន្លែងពោលគឺក្រុងព្រះសីហនុក្រុងកោះរុងក្នុងខេត្តព្រះសីហនុនិងតារាសាគរនៃខេត្តកោះកុងចំណែកនៅខេត្តសៀមរាបនឹងទទួលបើកទេសចរវ៉ាសាំងនៅក្នុងខែមករាឆ្នាំ2022ខាងមុខតាមសេចក្តីប្រកាសបានឲ្យដឹងទៀតថាកម្មវិធីទេសចរវ៉ាសាំងនឹងអនុញ្ញាតឲ្យភ្ញៀវទេសចរអន្តរជាតិស្នាក់នៅនិងទស្សនាក្នុងតំបន់ឬគោលដៅទេសចរសុវត្ថិភាពរយៈពេល5ថ្ងៃដោយមិនតម្រូវឲ្យធ្វើចត្តាឡ័យសាក្នុងសន្តិការទេតែភ្ញៀវទេសចរបរទេសដែលមកកម្ពុជាក្នុងកម្មវិធីទេសចរវ៉ាសាំងតម្រូវឲ្យធ្វើតេស្តរហ័សរោគអង់ទីសែន COVID-19 ប៉ុណ្ណោះនៅពេលមកដល់អាកាសយានដ្ឋានករណីទទួលបានលទ្ធផលអវិជ្ជមានភ្ញៀវទេសចរអាចដើរកំសាន្តដោយសេរីនៅក្នុងតំបន់គោលដៅទេសចរសុវត្ថិភាពដោយមូលដ្ឋានអាជីវកម្មទេសចរទាំងអស់សុទ្ធតែត្រូវបានត្រួតពិនិត្យការអនុវត្តតាមវិធានប្រតិបត្តិការស្តង់ដារនិងវិធានសុវត្ថិភាពទេសចរជាមុនប្រភពដដែលបានបន្តទៀតថាភ្ញៀវទេសចរអន្តរជាតិដែលមកតាមកម្មវិធីទេសចរវ៉ាសាំងអាចស្នើសុំប្រភេទទិដ្ឋាការទេសចរប្រភេទ T នៅតាមស្ថានទូតឬក៏ស្ថានកុងស៊ុលកម្ពុជាប្រចាំនៅបរទេសឬអាចស្នើសុំទិដ្ឋាការអេឡិចត្រូនិក e-visaហើយត្រូវមកតាមកញ្ចប់ទស្សនកិច្ចទេសចរវ៉ាសាំង COVID-19 ឬជាទេសចរមកជាលក្ខណៈគ្រួសារឬក្រុមតូចៗជាទេសចរកម្រិតខ្ពស់ដែលបានចាក់វ៉ាសាំងគ្រប់ដងជាមួយនឹងដំណើរនៃការបើកទទួលភ្ញៀវទេសចរវ៉ាសាំងនេះកាលពីថ្ងៃទី26ខែតុលាក្រសួងទេសចរក៏បានប្រកាសនូវវិធានការគោលនយោបាយជំរុញទេសចរផ្ទៃក្នុងឆ្នាំ2021-2023ដោយបានដាក់ចេញនូវវិធានការទាំង5ចំណុចប្រកបដោយចក្ខុវិស័យច្បាស់លាស់សម្រាប់ការស្ដារនិងការលើកស្ទួយវិស័យទេសចរកម្ពុជាក្នុងនិងក្រោយវិបត្តិ COVID-19 សម្ដៅសម្រេចឲ្យបាននូវចំនួនភ្ញៀវទេសចរផ្ទៃក្នុងប្រមាណ10លាននាក់នៅក្នុងឆ្នាំ2023នេះគឺជាពន្លឺនៃសេចក្តីសង្ឃឹមសម្រាប់វិស័យសេវាកម្មនិងទេសចរក៏ដូចជាដឹកជញ្ជូនផ្លូវអាកាសខណៈដែលវិស័យទាំងនេះបានទទួលវិបត្តិដ៏ធ្ងន់ធ្ងរដោយសារតែការរីករាលដាលនៃមេរោគ COVID-19 នៅក្នុងប្រទេសចាប់តាំងពីព្រឹត្តិការណ៍ឆ្លងសហគមន៍20កុម្ភៈមកនោះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយកុំសប្បាយចិត្តភ្លេចវិធានបង្ការនិងការពារខ្លួនឲ្យសោះពីព្រោះថាទោះបីជាយើងចាក់វ៉ាក់សាំងគ្រប់ដូសហើយថែមទាំងដូសជំរុញរួចរាល់ក៏ដោយក៏ភាគរយនៃការឆ្លងនៅតែមានហើយអត្រាគ្រោះថ្នាក់ក៏នៅតែមានដូច្នេះមានតែយើងទាំងអស់គ្នាបន្តអនុវត្តវិធាន3កុំ3ការពារហើយខាងឧស្សាហកម្មទេសចរទាំងអស់គឺត្រូវតែចូលរួមអនុវត្តតាមគោលការណ៍និងលិខិតបទដ្ឋានគតិយុត្តឲ្យបានត្រឹមត្រូវខាងគ្រប់គ្រងគោលដៅទេសចរក៏ដូចជាសេវាកម្មទេសចរសន្តិការមន្ត្រីរដ្ឋាភិបាលសមត្ថកិច្ចពាក់ព័ន្ធត្រូវតែធ្វើការលើរឿងនេះឲ្យបានច្បាស់លាស់បើមិនដូច្នេះទេអាចនឹងមានករណីស្រដៀងគ្នានឹងសន្តិការសុខាជ្រោយចង្វាទៀតមិនខាននោះសង្គមយើងនឹងកាន់តែយ៉ាប់យ៉ឺនសូមប្រុងប្រយ័ត្នយើងបើកមែនតែបើកនៅក្នុងស្ថានភាពនៃការប្រុងប្រយ័ត្នហើយត្រូវតែច្បាស់លាស់ដោយគ្មានករណីបន្លែបន្លំដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឡើយខ្ញុំបាទឆាក់ឡាំង OVA ខ្មែរសំលេងនៃ script